បងហ្នឹងឃើញទេបងមើលជុំបងទៅឯងខ្លួនហើយគេចូលចាក់ខ្លួនចាក់ឡានខ្លួនហើយគេទី1បាទកាន់អញ្ញាបានអីគេមកកាក់ឡានខ្ញុំហ្នឹងឥឡូវឲ្យខ្ញុំបកទៅខ្ញុំជួយអ្នកណាកាក់ខ្ញុំខ្ញុំចាក់អ្នកហ្នឹងតាបានឥឡូវទៅប្រាប់បងឲ្យបងបញ្ជូនខ្ញុំទៅមកពេលឯងខ្ញុំចាក់ខ្ញុំនេះទេចាប់ទៅខ្ញុំចាក់ហ៎តាប់តាប់មកហៅពីចាក់ខ្ញុំមកហៅមកអីអីកុំមកធ្វើចាក់តាខ្ញុំតាំងខ្លួនខ្ញុំមកធ្វើវិសានេះវិសាមកមើលខ្ញុំកាក់បានអត់មើលខ្ញុំកាក់បានអត់បាទសួស្តីបងប្អូនបាទឥឡូវនេះប៉ះរបស់ប៉ាត់ហើយបងប្អូនបាទបរោះអាវក្រហមអ្នកនេះគាត់អះអាងថាគាត់នឹងគឺជាកូនចៅរបស់បងប៉ក់បងប៉ក់ដែលគេស្គាល់ថាញឹមប៉ក់ដែលគេស្គាល់ថាជាក្រុមហ៊ុននំជ្រូកបាទពីបរទេសចូលមកស្រុកខ្មែរយើងហ្នឹងបងប្អូនបាទតែគាត់តែងតែប្រើបរោះអាវក្រហមនេះបាទធ្វើជុះធ្វើភ្លៀងនៅឯខេត្តបន្ទាយមានជ័យបាទធ្វើការប្រដេញចាប់ទៅលើអ្នកដែលនាំជ្រូកចេញពីតាមច្រករបៀងមែនទែនទៅបើយើងនិយាយអំពីច្បាប់គឺថាក្រុមហ៊ុនមិនមានសិទ្ធិចាប់ទេបាទអារឿងជ្រូកការខាត់ឡានគេគឺថាខុសច្បាប់ទាំងស្រុងទៅហើយបើទោះបីជាចង់ចាប់ក៏ត្រូវតែរាយការណ៍ជូនសមាជិកពាក់ព័ន្ធក៏ដូចជាមន្ត្រីពេទ្យសត្វប្រចាំខេត្តទីមានជ័យដើម្បីសហការជាមួយបាទមន្ត្រីពាក់ព័ន្ធសមាជិកគឺថាចោះចាប់มันអាចមកចាប់បានដោយសេរីដោយខ្លួនឯងចឹងទេបាទដោយឡែកបរោះអៅក្រហមនេះគឺថាគាត់ដើរទូនីតិច្រើនណាស់បងប្អូនគាត់ជំនួសឲ្យពេទ្យសត្វនៅខេត្តទីមានជ័យផងគាត់ជំនួសឲ្យក្រុមហ៊ុនដែលជាមេប៉ក់មេប៉ក់របស់គាត់ដូចតែបងប្អូនស្ដាប់នៅបាល់វីដេអូចឹងគឺថាមេប៉ក់គាត់នឹងបញ្ជាឲ្យគាត់នឹងចាប់បាត់ល្មើសបាទអញ្ចឹងបងប្អូនពិចារណាទាំងអស់គ្នាតើបាទសាច់ឈាមគាត់នឹងសមជាអ្នកចាប់បាត់ល្មើសដែរបងប្អូនបាទដោយសារតែបាទកាតសម្គាល់ខ្លួនក៏គ្មានបាទមកខាងពីស្ថាប័នណាក៏គ្មានដែរបាទនេះគាត់ចង្អុលគេមិនអោយថតទេគាត់ខ្លាំងបងប្អូនមានធម្មតាទេបងប្អូនបាទគាត់ថាមិនអាចថតគាត់បានទេក៏មិនញ៉ៃញ៉ៃក៏ប៉ុន្តែបងប្អូនបាទបុរសនេះកន្លងមកគាត់ថាគាត់ធ្លាប់បាទប្រព្រឹត្តអំពើនេះជាច្រើនដងមកហើយបងប្អូនបាទចាប់ផាប់ប្រភិញបាទទៅលើអ្នកដែលរស់ស៊ីជ្រូកបាទដែលធ្វើឲ្យគេនឹងខ្លាចរអាគាត់ដែលធ្វើគាត់បានចិត្តដល់ពេលនេះមានអីបងប្អូនបាទគាត់មកចាប់ចំបាទគេថាគីឡូធ្ងន់ណាគីឡូធ្ងន់យ៉ាងម៉េចបងប្អូនបរោះដែលជាម្ចាស់កសិដ្ឋានចិញ្ចឹមជ្រូកក្នុងស្រុកនេះគាត់បានដឹកជ្រូកមកកាត់នៅឯក្រុងប៉ៃប៉ែតលក់រាល់ថ្ងៃហើយគាត់ដឹកជ្រូកនឹងដឹកពីកសិដ្ឋានរបស់គាត់ផ្ទាល់ដែលគាត់ចិញ្ចឹមខ្លួនឯងផ្ទាល់ហើយក្នុងស្រុកខ្មែរផ្ទាល់គ្មាននាំចូលពីបរទេសណាទេគឺថាគាត់ដឹកតាមឋានានុក្រមគាត់រាល់ថ្ងៃតែម្ដងថ្ងៃនេះមិនដឹងថាសយអីបានគេថាប៉ះជាមួយបងអៅក្រហមតែគាត់ធ្លាប់តែដើរចាប់ជ្រូកគេដែលនាំចេញពីច្រករបៀងគាត់ចេះតែចាប់គេចម្រិតយកលុយគេបានចម្រិតយកលុយគេបានអញ្ចឹងដល់ពេលគាត់មកចាប់ចាប់ប៉ះគីឡូធ្ងន់មានអីគេគឺជាអ្នកចិញ្ចឹមជ្រូកនៅក្នុងស្រុកមានអញ្ញាបានត្រឹមត្រូវមានលិខិតអនុញ្ញាតត្រឹមត្រូវហើយពេលនោះគាត់ក៏បានសុំមើលលិខិតគេគេមិនឲ្យមើលបងប្អូនដោយសារតែគាត់មិនដឹងជាតំណាមកពីណាផងគាត់អះអាងថាគាត់កូនចៅមេប៉ក់អាបើទោះបីកូនចៅមេប៉ក់ក៏មិនមានសិទ្ធិឆែកអញ្ញាបានគេដែរដោយសារអីគាត់មិនមែនជាសមត្ថកិច្ចគាត់មិនមែនជាមន្ត្រីពាក់ព័ន្ធតាក់ទងនឹងសត្វជ្រូកទេបងប្អូនបាទអញ្ចឹងគាត់មិនអាចសុំគេមើលបានទេហើយមើលគាត់ចងៀងចងាងបងប្អូនថាគាត់មិនធម្មតាទេណាបងប្អូនហើយបងប្អូនសូមបញ្ជាក់ណាបច្ចុប្បន្ននេះគាត់ថាគាត់ត្រូវបានសមត្ថកិច្ចធ្វើការគាត់ខ្លួនតាមសំណពររបស់បងប្រុសពាក់អៅខ្មៅដែលជាម្ចាស់កសិដ្ឋានម្ចាស់ចិញ្ចឹមជ្រូកក្នុងស្រុកបាទរួចរាល់ហើយយកទៅសួរនាំរួចរាល់ហើយបាទហើយចាប់ខ្លួននឹងតាំងពីល្ងាចថ្ងៃទី20ខែ4ឆ្នាំ2024មកម្ល៉េះដោយសារតែរឿងនេះកើតនៅអំឡុងពេលល្ងាចថ្ងៃទី20ខែ4ឆ្នាំ2024នៅទឹកដីកូនដំរីបងប្អូនបាទហើយបងប្រុសបាទដែលជាម្ចាស់កសិដ្ឋានដែលជាម្ចាស់ជ្រូកផ្ទាល់នឹងគឺថាគាត់មិនសុខចិត្តទេគាត់ទេហៅសមត្ថកិច្ចឲ្យជួយដោះស្រាយគាត់តាមផ្លូវច្បាប់ហើយឥឡូវនេះសមត្ថកិច្ចត្រូវបានចាប់ខ្លួនគាត់ហើយបាទខាត់ខ្លួនគាត់ទៅទទួលនាំហើយហើយខាត់ខ្លួនគាត់នឹងគឺថាវត្ថុតាងគឺមានឡានប៉ូស្កអ្នកបងប្អូនឡានលិចស៊ីប៉ូស្កដែលមានផ្លាកលេខបាទបងប្អូនមើលផ្លាកលេខបាទផ្លាកលេខភ្នំពេញបាទ 2L1165 បងប្អូនយកទៅរក្សាទុកផងដែរហើយបានឆែកក្នុងឡាននោះមានតាំងពីបាថៅមានតាំងពីបកអីពេញអានឹងបងប្អូន
គឺថាមិនដឹងថាគាត់យកទៅកាប់ព្រៃឬក៏យកទៅធ្វើអីទេគឺថាក្នុងនោះគឺមានហើយអបថាវដៃគាត់នឹងថានៅជាប់ទៅកង់ឡានតែម្ដងបាទអញ្ចឹងបងប្អូនមេត្តាប្រយ័ត្នប្រយែងអ្នកនរគ្នាដោយសារតែបុរសនេះបាទមិនធម្មតាទេបាទកន្លងមកគឺថារឿងអាស្រូវច្រើនណាស់គឺថាដើរខាត់ទំជន់គេមិនថាបាទតែពងមាន់ពងទាក៏គាត់ខត់ដែរកុំថាឡើយជ្រុកសំបីតាឡានដឹកពងមាន់ពងទាក៏គាត់ខត់ដែរគាត់ខត់គ្រប់និយាយចំទៅគាត់បើយើងនិយាយឲ្យច្បាស់ទៅគឺថាគាត់នឹងបាទគឺជាអ្នកស៊ីឈ្នួលដើរប្រមូលលុយបាត់ល្មើសហ្នឹងតាមបន្ទាត់ព្រំដែននៅខេត្តទីមានជ័យនេះដែលគេឲ្យតម្រុយមកគឺថាអញ្ចឹងដល់គឺថាគេស្គាល់គាត់ច្បាស់គាត់គឺជាអ្នកដើរប្រមូលបាត់ល្មើសហើយមិនដឹងតែគាត់ប្រមូលឲ្យនរណាគេតែដល់សួរគាត់ទៅគាត់ថាគាត់កូនចៅរបស់មេប៉ក់មេប៉ក់បាទញឹមប៉ក់ញឹមប៉ក់បងប្អូនបាទដែលជាបរិសុទ្ធខ្លាំងជាដែនដែលជាគេស្គាល់ថាមានក្រុមហ៊ុននាំជ្រូកចូលពីក្រៅប្រទេសចេញពីក្រៅប្រទេសចូលស្រុកខ្មែរបាទសំទោសបាទហើយនឹងកូនចៅរបស់ពេជ្រស័តបាទតែពេជ្រស័តក៏អះអាងថាគាត់នឹងក៏ជាកូនចៅដែរក៏មិនតែកូនចៅគាត់បានប្រាំធ្វើចឹងចឹងទេអានឹងដឹងមានអានេះលក្ខណៈមេបន្ទុះកូនចៅបន្ទុះមេណាហើយក៏ឡងមកតាមប៉ោមានបឋមបងប្អូនបាទជ្រូកតែនាំចេញពីច្រករបៀងបងប្អូនបាទពីច្រករបៀងគឺថាតម្រូវត្រូវឲ្យបងច្រកហ្នឹងពីក្នុងមួយក្បាល20,000រៀលបាទនេះព័ត៌មានបឋមដែលយើងទទួលបានហើយបងឲ្យខាងពេទ្យសัตว์ក្នុងមួយក្បាល20,000រៀលផងដែររីឯបងញឹមប៉ក់នេះក៏ត្រូវតែបងលុយដៃកប៉ុន្តែយើងអត់ដឹងថាបងប្រមាណទេបាទអាចនឹងវាល្បាក់ល្បាក់ប្រហែលប្រហែលគ្នាថ្ងៃវាមិនលឹះគ្នាប្រមាណដែរអញ្ចឹងក្នុងមួយជ្រូកមួយគឺបើចង់យកចេញពីស្រុកថៃមកដល់ខ្មែរយើងបាទក្រន្តតែ3ស្ថាប័នហ្នឹង3អង្គភាពហ្នឹងគឺយ៉ាងតិចក៏60,000រៀលដែរណាបងប្អូនបាទអានេះបើយើងទទួលបានព័ត៌មានបឋមពីអ្នករោស៊ីជ្រូកដូចគ្នាបាទអញ្ចឹងបាទពេទ្យសัตว์បើសិនជាបានឃើញការបាក់ផ្សាយក៏ដូចជាការបង្ហោះរបស់ខ្ញុំហើយមានអ្វីចង់បកស្រាយអាចបកស្រាយមកបានអត់បញ្ហាទេដោយសារតែអ្នករោស៊ីជ្រូកគេលើកឡើងអញ្ចឹងបាទគេថាពេទ្យសัตว์ទទួលប្រយោជន៍ពីអ្នកនាំជ្រូកមកបាទក្នុងមួយក្បាល20,000រៀលហើយរីឯបាទតែខាងច្រក20,000រៀលរីឯខ្ញុំប៉កមិនដឹងតែប្រមាណទេហើយនេះគឺជាកូនចៅខ្ញុំប៉កហើយនេះគឺជាកូនចៅពេជ្រស័តដែលពេជ្រស័តគាត់បានអះអាងថាជាកូនចៅប្រកបដែរជាដូបេជាអ្នកធ្វើការគាត់តែអ្វីដែលសំខាន់ដែលយើងចង់ឲ្យបងប្អូនដឹងគឺពួកគាត់អត់មានសិទ្ធិក្នុងការខាត់ឡានគេទេបាទពួកគាត់អត់មានសិទ្ធិក្នុងការអន្តរាគមន៍ទេបាទនេះសំណាងខ្ញុំថាសំណាងលើមរយសំណាងគ្មានអំពើអង្សាគ្មានការបទុះស្រាយគ្នាតែស្អីបងប្អូនអ្នកបើកឡានជ្រូកមានពីរបីអ្នកសិតតែប្រុសប្រុសហើយតកែក៏ប្រុសហើយអ្នកចាប់អ្នកខត់ហ្នឹងក៏ប្រុសប្រុសទាំងអស់ចោះបើសិនជាមានអំពើអង្សាតើអ្នកណាទទួលគាត់ត្រូវចឹងទេបងប្អូនជួយពិចារណាទាំងអស់គ្នាហើយជួយ share វីដេអូនេះផងបាទដើម្បីឲ្យគាត់ល្បីផងតើសារតែក្នុងវិស័យយថារបស់ដែលចេញចូលដូចជាពងមាន់ពងទាសាច់មាន់សាច់ជ្រូកនៅតាមតំបន់បាទទីមានចៃព្រំដែនគេហៅថាច្រករបៀងគឺថាគាត់កឡុកអស់ហើយមានណាក៏គេស្គាល់គាត់ដែរអញ្ចឹងយើងផ្សាយនេះដើម្បីឲ្យមហាជននៅទូទាំងខេត្តជ័យទីមានចៃនឹងស្គាល់គាត់បន្ថែមទៀតឲ្យគាត់ល្បីបន្តិចក៏ប៉ុន្តែបញ្ជាក់ហើយបញ្ជាក់ទៀតបងប្អូនឥឡូវនេះម៉ោងនេះគាត់ត្រូវបានខាត់ខ្លួនហើយពីសមត្ថកិច្ចហើយអាចនឹងត្រូវបញ្ជូនទៅតុលាការទៀតដោយសារតែគេចោទគាត់ពីបទក្លែងបន្លំបាទជាមន្ត្រីបាទសមត្ថកិច្ចជាមន្ត្រីពេទ្យសត្វអីចឹងណាគេថាគាត់ក្លែងបន្លំដោយសារគាត់មានឯកសារទាំងអស់ណាត់អ្វីក៏គ្មានបាទគាត់អត់មានការងារមានអីទេគាត់ថាគាត់ចាប់ឆៅឆៅតែម្ដងហើយសួរថាស្រុកខ្មែរយើងមានច្បាប់ហើយមកចាប់ឆៅឆៅមិនបានអញ្ចឹងបងប្អូនវីដេអូយើងមានតែប៉ុណ្្នេះតិចទៀតខ្ញុំនឹងដាក់វីដេអូបាទដែលគាត់ប្រជែកគ្នានោះឆៅឆៅតែម្ដងដើម្បីឲ្យបងប្អូនបាទប៉និតបច្ច័យម្ដងទៀតដើម្បីឲ្យដឹងរឿងរ៉ាវកាន់តែច្បាស់ថាតើពីអ្នកគាត់នឹងនិយាយអ្វីហើយតើអ្នកណាខ្លាំងជាងអ្នកណាឲ្យប៉ិតប្រកបអញ្ចឹងសូមមេត្តាទស្សនាវីដេអូទាំងអស់គ្នាដូចតទៅបាទបងប្អូនទៅបាទអេសថាអីគេចូលចាំគាត់កាក់ឡានខ្លួនអីគេទី1បាទកាន់អញ្ញាបានអីគេមកកាក់ឡានខ្ញុំហ្នឹងបងប្អូនទៅបាទខ្ញុំមកខ្ញុំស្រួលកាលណាកាក់ខ្ញុំខ្ញុំចាប់តែហ្នឹងកាក់ឡានហ្នឹងឥឡូវតែប្រាប់ប៉ាឲ្យមកមកជួបខ្ញុំខ្ញុំមកទេខ្ញុំចាប់បងឯង
ចាត់អាញ៉ាតឡានបាត់ឲ្យជាប់ឡានអឺអ្នកឯងកាត់សញ្ញាបានមកចាំពេលប្រកាសតាមមកទូនីតិអីគេកូនកាត់បោះទៅខ្ញុំដឹងហើយចាំមើលខ្ញុំចាប់មកឲ្យបានអត់ចាំទៅចាំហើយបាត់ឲ្យជាប់ហើយពុកពុករត់ទៅបាទហើយចាំមកខ្លាំងណាស់ខ្ញុំគិតថាបងចាំខ្ញុំរៀបទៅគាត់ហ្នឹងបងមិនបាយជូនណាបានគេទៅគាត់ទៅដៃខាងលើខាងលើហាគេសួរយ៉ាត់ទៅគេហួរឡានខ្ញុំនេះនិយាយមុខនេះនេះនេះតើអើឡានខ្ញុំអីអមើលខ្ញុំមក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 ថតបីមកអូខេថតអូអីបើកាត់ទឹងតើបងឯងភេងដែរបាទតែថតដាក់ញោមកាត់ទឹងនេះកាត់ទឹងក៏ថាឈឺឯងខឹងអីខ្ញុំមិនចេះអើអើតែបានភេងអើបើភេងគេមកមើលកដាពុះពុះតែឡានមានស្ដីមកមើលកដាមើលកដាខ្ញុំមានលុយឥឡូវបើឯងមានបេសកកម្មអស់ក៏កាត់ឡានខ្ញុំទៅបេសកកម្មពីបោះនេះអើចឹងកដាមកសុំកដាបេសកកម្មទៅអីគេបងនឹងធ្វើអីខាងអីគេខាងអីគេអីទៅថាបងមានស្បាត់ចាញ់ទេក៏ដល់ទៅហើយជួបខៃទៅចាញ់ជិះរឿងជួបខៃអត់ណានេះពាក្យស្មកន្លែងនេះកូនដំរីមិនបានទឹកដីខៃទេជួបខៃទៅចាញ់ទៅមិនខ្ញុំសុំមើលបន្តិចបើស្ងឲ្យមើលចាប់អរហើយបងចាំមកនេះបងមើលលោកហូឡាខ្ញុំមើលលោកបង20រឿងហើយនេះដីសាយលោកនេះមិនចាប់ខ្ញុំវិញណាចាប់ខ្ញុំវិញអេមកកាក់ខ្ញុំទៅទេទៅទេហិចឥឡូវនិយាយមើលបងនេះទៅបើចាំចាប់ខ្ញុំតែយុគលីមិនចាប់ខ្ញុំនេះចាប់ទៅចាប់ហាចាប់ចាប់មកហៅខ្ញុំចាប់ខ្ញុំមកចាប់មកអីអីកុំមកទៅចាប់តាឯងទូតាទៅហិចខ្ញុំមកធ្វើវិសានេះវិសាមកមើលខ្ញុំកាក់បានអត់មើលខ្ញុំកាក់បានអត់កាក់បានចាប់ហូចាំមើលខ្ញុំកាក់បានអត់ឡានហ្នឹងទួលនីតិអីមកមកកាក់ឡានវានេះបើនែឯងមានបេសកកម្មខ្ញុំឲ្យកាក់ខ្ញុំបរហាយអោតែនែឯងមានបេសកកម្មតំណៃគេខាងអីគេតំណៃហ្នឹងឡប់ហៅចាំហៅបែសាំងក៏បានអីមកអីល្បីពេញហ្នឹងមើលថតឡានថតអីក៏ឡោះនេះអ្ហាអីលោកមានតាមទៅ